ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបានដែលតាក់ទិនទៅនឹងបាទចំណេះដឹងបាទដែលមានចំណងជើងថាហួសចិត្តបាទម្ចាស់ភ្នាក់ងារវិញថាចាញ់បោកគេហើយនៅតែមិនជឿក្តៅចិត្តចង់តែវេឲ្យចាញ់បោកគេតែម្ដងបានដឹងបាទបាទចឹងមិនចេះបាទបាទដើម្បីឲ្យជ្រាបច្បាស់នៅខ្លឹមសារព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនបាទតាមដានស្ដាប់ទាំងអស់គ្នាបាទបាទថ្មីៗនេះមានការចែករំលែកពីបងប្រុសម្នាក់បាទបង្ហោះនៅវីដេអូពីសកម្មភាពរបស់បងស្រីម្នាក់ចង់ផ្ញើលុយទៅឲ្យជនខលខូចបាទដែលបានខលប្រាប់ថាគាត់ត្រូវរង្វាន់ពីធនាគារអេស៊ីលីដាចំនួន 10,000 ដុល្លារបាទហើយតម្រូវឲ្យអ្នកទាំងពីរអ្នកបាទយកប្រាក់វេដាក់ទៅឲ្យជនខលខូចនោះចំនួន500ដុល្លារជាមុនសិនអីបាទបាទយោងតាមករណីបងប្រុសម្នាក់បានបង្ហោះសារទាំងហួសចិត្តថាក្តៅចិត្តបាទចង់តែវេឲ្យចាញ់បោកគេតែម្ដងបានដឹងបាទភ្លាមនោះក៏មានបងប្អូនជាច្រើនបានចូលមកខមមិនថាចុចចេះទៀតគេប្រាប់ហើយនៅមិនជឿបាទបេះទឹកភ្នែកជូតក្បាលជង្គង់បាទនឹងមានអ្នកខ្លះថាឆោតមធ្យមងុំនៅតែអត់ស្ដាប់បាទអត់ស្ដាប់គេទៀតបាទហើយក៏មានបងប្អូនខ្លះក៏បានខមមិនថាសុំខ្លាចអ្នកចាញ់បោកគេហើយអីក៏ល្ងងខ្វះការពិចារណាម្លេះថ្ងៃមុនវាបោកប៉ះប្អូនស្រីខ្ញុំមានថាឲ្យវាឡើងស្ពឹកបាទខ្ញុំថាឲ្យវាឡើងស្ពឹកមុខល្បិចដដែលដដែលបាទនៅតែមានអ្នកចាញ់បោកគេសមត្ថកិច្ចគួរតែឈឺឆ្អាលបាទទៅឆែកជាមួយនឹងក្រុមហ៊ុនស្មាតបាទបាទរឿងនេះគឺបាទគឺល្បីបាទសោកសាយនិយាយទៅគឺទាំងសង្គម Facebook បាទទាំង YouTube បាទគេបានបង្ហោះបាទផ្សព្វផ្សាយឲ្យប្រជាជនប្រជារាស្ត្រយើងបានដឹងប៉ុន្តែនៅមានអ្នកខ្លះបាទនៅតែជឿរឿងហ្នឹងបាទជនខិលខូចនៅតែបោកបានបាទអញ្ចឹងគួរតែសមត្ថកិច្ចបាទគាត់ឈឺឆ្អាលរឿងហ្នឹងតិចទៅបាទឆែករោជនដៃដល់បាទរោជនខិលខូចបាទដែលឆោបោកគេហ្នឹងទៅបាទហើយនិយាយទៅគួរតែចាត់វិធានការរឿងហ្នឹងបាទកុំឲ្យមានជនខិលខូចប្រើលេខទូរស័ព្ទបាទគ្មានអត្តញ្ញាណប័ណ្ណហ្នឹងបាទប្រើហើយកាច់ចោលប្រើហើយបោះចោលទិញថ្មីទៀតបាទដើម្បីបោកគេបាទអញ្ចឹងពីមុនមកក្រុមហ៊ុនទូរស័ព្ទទាំងអស់បាទពេលលើទិញលេខទូរស័ព្ទគឺត្រូវយកតាញានបានបាទដើម្បីកូពីទិញលេខបាទឥឡូវនេះគឺអត់មានតាញានបានបាទក៏អាចទិញលេខបានដែរបាទនេះហើយជាប្រការមួយដែលថាបាទធ្វើឲ្យជនខិលខូចហ្នឹងវាងាយស្រួលបាទទិញលេខយកមកបោកគេបានមួយហើយបោះលេខនឹងចោលទៅទិញលេខថ្មីមួយទៀតបាទបោកមួយសារទៀតបាទបានអញ្ចឹងគួរតែគិតគូររឿងនឹងផងបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមមេត្តាជួយចុច Subscribe បាទនិងសញ្ញាកណ្ដឹងម្នាក់មួយម្នាក់មួយផងបាទហើយខាងក្រោមនេះគឺជាបាទវីដេអូឃ្លីបបាទរបស់បងប្រុសបាទម្ចាស់វិញដែលគាត់បានបង្ហោះនៅលើបណ្ដាញសង្គម Facebook បាទអរគុណទស្សនាទាំងអស់គ្នាបាទអ្នកគិតថាយើងបានតែ3ឆ្នាំទៅហើយខ្ញុំមិនដឹងថាខ្ញុំចង់ទៅណា
Thank you.